Welcome to the Voice of America in Khmer. Direct from Washington, the Voice of America, VOA. អរុនសួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំជឹងពូជីនសូមស្វាគមន៍ប្រិយមិត្តដែលបានស្ដាប់កម្មវិធីផ្សាយតាមវិទ្យុរបស់ VOA នៅព្រឹកថ្ងៃសុក្រទី30ខែសីហាឆ្នាំ2024នេះជាបឋមខ្ញុំសូមជូនដើមរឿងព័ត៌មានសំខាន់ៗអង្គការសុខភាពពិភពលោកថាអ៊ីស្រាអែលនិងហាម៉ាស់ព្រមព្រៀងគ្នាផ្អាកការឈប់បាញ់គ្នា3ថ្ងៃសម្រាប់ការចាក់វ៉ាក់សាំងជំងឺស្វិតដៃជើងនៅហ្គាហ្សារដ្ឋមន្ត្រីការពារជាតិវៀតណាមនឹងបំពេញទស្សនកិច្ចនៅសហរដ្ឋអាមេរិកនៅខែក្រោយលោកស៊ូលីវ៉ាន់ថាលោកបៃដិនរំពឹងថានឹងចរចាជាមួយលោកស៊ីក្នុងប៉ុន្មានសប្តាហ៍ខាងមុខទៀតតទៅនេះខ្ញុំបាទសូមជូនព័ត៌មានអន្តរជាតិយោធាអ៊ីស្រាអែលនិងក្រុមសកម្មប្រយុទ្ធហាម៉ាស់ប៉ាឡេស្ទីនបានព្រមព្រៀងគ្នាដាច់ដោយឡែក3ផ្អាកការប្រយុទ្ធ3ថ្ងៃនៅក្នុងតំបន់ហ្គាហ្សាស្ទ្រីបដើម្បីអនុញ្ញាតឲ្យមានការចាក់ថ្នាំវ៉ាក់សាំងការពារដល់កុមារ 640,000 នាក់ប្រឆាំងនឹងជំងឺស្វិតដៃជើងពូលីយ៉ូនេះបើតាមមន្ត្រីចងខ្ពស់ម្នាក់របស់អង្គការសុខភាពពិភពលោកលោក Greg Peoplecon មន្ត្រីចងខ្ពស់របស់អង្គការសុខភាពពិភពលោកប្រចាំតំបន់នោះបាននិយាយថាយុទ្ធនាការនៃការចាក់វ៉ាក់សាំងនេះត្រូវបានកំណត់ថានឹងចាប់ផ្ដើមនៅថ្ងៃអាទិត្យលោកបាននិយាយទៀតថាយុទ្ធនាការនេះនឹងចាប់ផ្ដើមនៅតំបន់ហ្គាហ្សាភាគកណ្ដាលដោយមានការផ្អាកការប្រយុទ្ធចំនួន3ថ្ងៃបន្ទាប់មកផ្លាស់ទៅកាន់តំបន់ហ្គាហ្សាភាគខាងត្បូងជាទីកន្លែងដែលមានការផ្អាកការប្រយុទ្ធ3ថ្ងៃទៀតបន្ទាប់ពីធ្វើតាមតំបន់ហ្គាហ្សាភាគខាងជើងលោក Peoplecon បានបន្ថែមទៀតថាមានការព្រមព្រៀងបន្តផ្អាកការប្រយុទ្ធគ្នាដើម្បីផ្ដល់ជំនួយមនុស្សធម៌នៅក្នុងតំបន់នីមួយនីមួយថែមមួយថ្ងៃប្រសិនបើចាំបាច់អង្គការសុខភាពពិភពលោកបានបញ្ជាក់កាលពីថ្ងៃទី23ខែសីហាថាទីរក់យ៉ាងតិចណាស់ក៏ម្នាក់ដែរបានកម្រើកដៃជើងលែងរួចដោយសារវីរុសប៉ូលីយ៉ូប្រភេទ2ជាករណីបែបនេះលើកទី1នៅក្នុងដែនដីនេះក្នុងរយៈពេល25ឆ្នាំនេះ The Voice of America, VOA. រដ្ឋមន្ត្រីការពារជាតិវៀតណាមលោកផាំវ៉ាន់ចាងមានគម្រោងបំពេញទស្សនកិច្ចនៅរដ្ឋធានីវ៉ាស៊ីនតោននៅខែក្រោយដើម្បីជួបកម្រិតខ្ពស់ជាមួយរដ្ឋមន្ត្រីការពារជាតិសហរដ្ឋអាមេរិកលោកឡយអូស្ទីននេះបើតាមមន្ត្រីសហរដ្ឋអាមេរិកនិងវៀតណាមដែលបានប្រាប់ VOA លោករដ្ឋមន្ត្រីការពារជាតិត្រូវគេរំពឹងនឹងបំពេញទស្សនកិច្ចនៅរដ្ឋធានីវ៉ាស៊ីនតោនពីថ្ងៃទី7ដល់ថ្ងៃទី9ខែកញ្ញាខាងមុខនេះដើម្បីពង្រឹងកិច្ចសហប្រតិបត្តិការការពារជាតិរវាងប្រទេសទាំងពីរនេះបើតាមមន្ត្រីក្រសួងការពារជាតិវៀតណាមម្នាក់និងមន្ត្រីសហរដ្ឋអាមេរិកដែលបានថ្លែងក្នុងលក្ខខណ្ឌមិនបញ្ចេញឈ្មោះពីព្រោះដំណើរទស្សនកិច្ចនេះមិនត្រូវបានប្រកាសជាផ្លូវការនៅឡើយក្នុងអំឡុងនៃការចរចាភាគីទាំងពីរត្រូវគេរំពឹងនឹងពិភាក្សាចាប់តាំងពីប្រធានបទដែលតាក់ទិននឹងវិស័យការពារប្រទេសរួមមានកិច្ចព្រួយផ្ដាមនៃការវឹកហាត់និងការជាប់តាក់ទិននៃគេដំណើរសង្គ្រាមវៀតណាមលោកយ៉ាងក៏ត្រូវគេរំពឹងនឹងចុះហត្ថលេខាលើកិច្ចព្រមព្រៀងដើម្បីទិញឧបករណ៍យោធាមកពីសហរដ្ឋអាមេរិកទោះជាយ៉ាងណាក៏ដោយពួកមន្ត្រីវៀតណាមបាននិយាយថាសេចក្តីលម្អិតនៃកិច្ចព្រមព្រៀងនោះនៅមិនទាន់បានធ្វើនៅឡើយទេ
ស្ថានទូតវៀតណាមនៅក្នុងរដ្ឋធានីវ៉ាស៊ីនតោនមិនបានធ្វើអត្ថាធិប្បាយអំពីដំណើរទស្សនកិច្ចនេះឡើយជំនួបកត់សម្គាល់នៃការជួបទល់មុខគ្នារវាងរដ្ឋមន្ត្រីការពារជាតិវៀតណាមនិងសហរដ្ឋអាមេរិកចាប់តាំងពីប្រទេសទាំងពីរបានដំឡើងទំនាក់ទំនងទ្វេភាគីរបស់ប្រទេសទាំងពីរដល់ភាពជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយកាលពីមួយឆ្នាំមុនស្របពេលដែលប្រធានាធិបតីសហរដ្ឋអាមេរិកលោកជូបៃដិនបំពេញទស្សនកិច្ចជាប្រវត្តិសាស្ត្រទៅកាន់ប្រទេសវៀតណាមជំនួបនេះក៏ផ្ដល់សញ្ញានៃការពង្រឹងចំណងទាក់ទងខាងយោធាដែលអាចត្រួសត្រាយផ្លូវដើម្បីបង្កើនកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរនៅថ្ងៃអនាគតដែរប្រធានាធិបតីសហរដ្ឋអាមេរិកលោកជូបៃដិនកំពុងរំពឹងនឹងចរចាជាមួយប្រធានាធិបតីចិនលោកស៊ីជីនពីងប៉ុន្មានសប្តាហ៍ខាងមុខទៀតនេះនេះបើតាមលោកចាក់ស៊ូលីវ៉ាន់ជំនួយការសេតវិមានដែលបានប្រាប់មេដឹកនាំចិនកាលពីថ្ងៃពុធនៅពេលដែលពួកលោកបានជួបពិភាក្សាដ៏កម្រមួយនៅក្នុងរដ្ឋធានីប៉េកាំងលោកស៊ូលីវ៉ាន់ជាទីប្រឹក្សាសន្តិសុខជាតិរបស់សហរដ្ឋអាមេរិកទី1ដែលបានបំពេញទស្សនកិច្ចនៅប្រទេសចិនចាប់តាំងពីឆ្នាំ2016មកបានជួបលោកស៊ីនៅពេលដែលលោកបានបញ្ចប់ទស្សនកិច្ចរយៈពេល3ថ្ងៃដើម្បីចរចានៅក្នុងទីក្រុងប៉េកាំងដែលបានឃើញលោកអង្គុយជាមួយរដ្ឋមន្ត្រីការបរទេសចិនលោកវ៉ាងយីនិងមន្ត្រីជាន់ខ្ពស់ផ្សេងៗទៀតដំណើរទស្សនកិច្ចរបស់លោកបានកើតមានឡើងនៅពេលដែលចិនមានចំណោះសន្តិសុខជាមួយប្រទេសជប៉ុននិងហ្វីលីពីនដែលជាសម្ព័ន្ធមិត្តរបស់សហរដ្ឋអាមេរិកនៅឯជំនួបជាមួយលោកស៊ីនៅមហាសាលរបស់ប្រជាជនក្នុងរដ្ឋធានីប៉េកាំងកាលពីថ្ងៃពុធលោកស៊ីលីវ៉ាន់បាននិយាយថាលោកប្រធានាធិបតីបៃដិនរំពឹងនឹងតាក់ទងជាមួយលោកម្ដងទៀតនៅក្នុងប៉ុន្មានសប្ដាហ៍ខាងមុខនេះលោកបាននិយាយទៀតថាលោកប្រធានាធិបតីបៃដិនបានតាំងចិត្តរៀបចំចាត់ចែងប្រកបដោយការទទួលខុសត្រូវដល់ទំនាក់ទំនងដ៏សំខាន់នេះដើម្បីធ្វើឲ្យប្រកាសថាការប្រកួតប្រជែងមិនងាកចូលក្នុងចំណោះឬប្រឈមមុខដាក់គ្នាហើយនឹងធ្វើការជាមួយគ្នាដើម្បីផលប្រយោជន៍របស់ប្រទេសយើងបណ្ដាញផ្សាយព័ត៌មានរដ្ឋចិនបានរាយការណ៍ថាលោកស៊ីបានប្រាប់លោកស៊ីលវ៉ាន់ថាថ្មីបើមានការផ្លាស់ប្ដូរយ៉ាងខ្លាំងក៏ដោយចិននិងសហរដ្ឋអាមេរិកនៅតែពេញចិត្តនឹងចំណងតាក់ទងដ៏ល្អនេះនៅក្នុងកម្មវិធីផ្សាយរបស់ VOA ជាបន្តបន្ទាប់នៅព្រឹកនេះអស់លោកអ្នកនឹងបានស្ដាប់បទសម្ភាសន៍របស់ VOA ជាមួយលោកប៉ូលវិស័យចូលនិវត្តន៍ក្រោយធ្វើការនៅ VOA អស់រយៈពេល31ឆ្នាំអស់លោកអ្នកកំពុងស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washingtonបន្ទាប់ពីបានបំរើការអស់រយៈពេល31ឆ្នាំជាអ្នកផ្សាយព័ត៌មាននៅ VOA ឬវិទ្យុសំឡេងសហរដ្ឋអាមេរិកដែលជាទីភ្នាក់ងារមួយរបស់រដ្ឋាភិបាលសហព័ន្ធសហរដ្ឋអាមេរិកលោកប៉ូយូសៃនឹងចូលនិវត្តន៍នៅចុងខែសីហានេះអ្នកនាងស្រីលក្ខណាហើយនឹងខ្ញុំជឹងពូជីននៃ VOA បានសម្ភាសលោកប៉ូយូសៃមុននឹងលោកចូលនិវត្តន៍ជំរាបសួរប្រិមិត្ត VOA ទាំងអស់គ្នាចាថ្ងៃនេះនាងខ្ញុំស្រីលក្ខិណានិងលោកចឹងពូជីននិងសម្ភារវិក្កមិនពិសេសម្នាក់គឺលោកពូរិស័យចារដ្ឋត្រឹមខែសីហាឆ្នាំ2024នេះលោកពូរិស័យនឹងបម្រើការរយៈពេល31ឆ្នាំដល់វិទ្យុ VOA ឬក៏វិទ្យុសំឡេងសហរដ្ឋអាមេរិកដែលជាទីភ្នាក់ងារមួយរបស់រដ្ឋាភិបាលសហព័ន្ធសហរដ្ឋអាមេរិក
ចាប៉ុន្តែគួរឲ្យសោកស្ដាយគឺលោកពុរិស័យនឹងចូលនិវត្តន៍នៅចុងខែសីហានេះហើយចាប៉ុន្តែនេះខ្ញុំក៏សូមអបអរសាទរនិងសូមត្រេកអរចំពោះការចូលនិវត្តន៍នេះផងដែរចាបាទខ្ញុំសូមអរគុណលក្ខណានិងលោកជឹងពុជិនដែលផ្ដល់បទសម្ភាសជូនខ្ញុំធម្មតាធ្លាប់តែសម្ភាសគេឥឡូវគេសម្ភាសវិញចាលោករិស័យគឺជាជនភៀសខ្លួនម្នាក់ចាជាដំបូងនេះខ្ញុំចង់ឲ្យលោកជម្រាបថាតើប្រវត្តិពេលដែលលោកមកដល់អាមេរិកដំបូងហ្នឹងមុននឹងចូលធ្វើការ VA ហ្នឹងលោកបានឆ្លងកាត់អ្វីដែរបាទអរគុណលក្ខណាដំបូងដូចជនភៀសខ្លួនខ្មែរយើងរាប់សែនអ្នកដែលមករស់នៅសហរដ្ឋអាមេរិកក៏ដូចជាប្រទេសផ្សេងៗក្នុងពិភពលោកដែរមកដំបូងយើងក៏វែកក៏ឆ្នាំពីដំបូងហើយយើងត្រូវចាប់ផ្ដើមសិក្សាអំពីវប្បធម៌របស់អាមេរិកអាកាសធាតុការហូបចុកហើយជាសំខាន់បំផុតគឺការរៀនសូត្រព្រោះអីយើងនៅសម័យសង្គ្រាមពេលជំនាន់ហ្នឹងនៅសង្គ្រាមមុនខ្មែរក្រហមចូលក៏សង្គ្រាមរៀនក៏មិនបានរៀនសូត្របួលដល់ជំនាន់ខ្មែរក្រហមជិត4ឆ្នាំអត់បានរៀនទៅជំរុំជនភៀសខ្លួនអត់បានរៀនហើយអញ្ចឹងត្រូវខំប្រឹងជាពិសេសគឺខាងការសិក្សារៀនសូត្រដើម្បីអនាគតអញ្ចឹងឆ្លងកាត់ការខិតខំប្រឹងប្រែងច្រើនមែនទែនតម្រាំបានជោគជ័យបាទចាអឺខ្ញុំដឹងថាពេលដែលលោករិស័យមកដល់អាមេរិកដំបូងហ្នឹងលោករិស័យនៅទីក្រុងញូវយ៉កតើពេលនោះលោកធ្វើអីដែរបាទមកដល់ដំបូងអញ្ចឹងទៅគេរដ្ឋាភិបាលអាមេរិកក៏មានកម្មវិធីដើម្បីជួយជនភៀសខ្លួនមានការផ្តល់ថវិកាដើម្បីជួយឲ្យយើងកោវែកកោឆ្នាំមិនជាច្រើនណាស់ណាទេគឺហើយនិយាយទៅក៏មិនគ្រប់គ្រាន់ដែរត្រូវមានបងប្អូនដែលខ្ញុំមាននៅអាមេរិកស្រាប់ពូមីងអីចឹងគាត់ជួយឧបត្ថម្ភថែមទៀតទៅហើយខ្ញុំគិតទៅពីទៅរៀនសូត្រហើយដែលគេហៅថាខ្មែរយើងធ្លាប់ឮសូត្រថាពាក្យ C welfare welfare ហ្នឹងគឺលុយឧបត្ថម្ភរដ្ឋាភិបាលគាត់ជួយទៅម្ដាយខ្ញុំគាត់អត់ចេះភាសាអង់គ្លេសហើយខ្ញុំនឹងបងស្រីខ្ញុំនឹងប្អូនស្រីខ្ញុំនឹង3នាក់ក៏ទៅរៀនទៅការសិក្សារៀនសូត្រគឺមិនបាច់បង់លុយកាក់ទេហើយដល់រៀនទៅរៀនចប់ហើយខ្ញុំក៏បន្តការសិក្សាទៅសាកលវិទ្យាល័យទៀតបាទចាតាមនេះខ្ញុំដឹងលោករិស័យបានបញ្ចប់ការសិក្សានៅសាកលវិទ្យាល័យ Cornell ដែលជាសាកលវិទ្យាល័យដ៏ល្បីមួយនៅសហរដ្ឋអាមេរិកនៅពេលនោះលោករិស័យមានឱកាសអាចទៅធ្វើការងារនៅកន្លែងជាច្រើនហើយអ្វីបានជាលោកជ្រើសរើសមកធ្វើការនៅ VOA បាទនិយាយទៅគឺខ្ញុំយើងដោយជនភៀសដោយថាជនភៀសខ្លួនឬក៏ដោយពលរដ្ឋខ្មែរនៅប្រទេសកម្ពុជាគឺស្ដាប់ VOA តាំងពីដើមមកជាយូរមកហើយ VOA បង្កើតនៅឆ្នាំ1955ខែសីហានេះដែរហើយអញ្ចឹងទៅខ្ញុំក៏ធ្លាប់ស្ដាប់នៅពីជំនាន់មុនខ្មែរក្រហមកាន់កាប់ហ្នឹងហើយក៏ក្រោយពីជំនាន់ខ្មែរក្រហមហ្នឹងក៏ស្ដាប់ទៀតអញ្ចឹងដល់ពេលខ្ញុំរៀនចប់ទៅខ្ញុំក៏នឹកថាមិនដឹងទៅធ្វើការអីខ្ញុំក៏ទូរស័ព្ទមកខាង VOA ខាងខេមរៈភាសាហ្នឹងក៏ជួបជាមួយលោកប្រធានអតីតលោកប្រធានលោកវហាជួនក៏ខ្ញុំជម្រាបលោកថាខ្ញុំចាប់ការសិក្សានៅ Cornell ខ្ញុំចង់បំពេញសមត្ថស្នាមដើម្បីសុំដាក់ពាក្យចូលធ្វើការនៅ VOA អញ្ចឹងលោកក៏ប្រាប់ខ្ញុំឲ្យទៅដាក់ពាក្យប្រឡងអីចឹងទៅក៏បានធ្វើការនៅនេះបាទបាទជំរាបសួរលោកពុកយសីបាទតើពេលនោះដើម្បីយើងចូលមកធ្វើការ VOA ហ្នឹងគេតម្រូវឲ្យលោកធ្វើអីខ្លះដែរបាទបាទបុគ្គលិក VOA ទាំងអស់គឺមុននឹងចូលធ្វើការគឺត្រូវការប្រឡងហើយជំនាន់ហ្នឹងគឺសំខាន់គេចង់ដឹងថាយើងចេះភាសាទាំងពីរឲ្យបានខ្លាំងពូកែភាសាអង់គ្លេសនិងភាសាខ្មែរពីព្រោះជំនាន់ហ្នឹងយើងបកប្រែភាគច្រើនគឺបកប្រែ 100% ហើយយើងបកប្រែព័ត៌មានភាសាអង់គ្លេសដែល VOAជាភាសាអង់គ្លេសនឹងសរសេរហើយស្រាប់យើងយកមកបកប្រែហើយយើងសម្រួលដើម្បីឲ្យងាយយល់ហើយយើងផ្សាយជាភាសាខ្មែរដូច្នេះការប្រឡងគឺការបកប្រែពីជាភាសាពីភាសាអង់គ្លេសមកភាសាខ្មែរបាទបាទតើពេលដែលលោកចាប់ផ្ដើមបំពេញការងារនៅ VOA ក្នុងខេមរៈភាសាហ្នឹង
តួនាទីរបស់លោកមុនដំបូងមានតួនាទីអីខ្លះបាទបាទនិយាយរួមគឺចូលមកដំបូងខ្ញុំអត់ចេះអត់មានបទពិសោធន៍អីសោះព្រោះយើងទៅរៀនចេញពីសាលាអញ្ចឹងធម្មតាមានបទពិសោធន៍ទេក៏ប៉ុន្តែលោកពូលោកមីងលោកអ៊ំដែលជាអតីតបុគ្គលិក VOA ពួកគាត់ចូលនិវត្តន៍អស់ហើយពួកគាត់ជួយបាទជួយបង្រៀនខ្ញុំបានរៀនសូត្រយ៉ាងច្រើនពីពួកគាត់សូម្បីតែជាខាងភាសាហ្នឹងក៏រៀនសូត្រភាសាខ្មែរពីគាត់ច្រើនដែរព្រោះខ្ញុំក៏មិនបានរៀនសូត្រដល់សាកលវិទ្យាល័យអីដែរនៅប្រទេសកម្ពុជាព្រោះឆ្លងកាត់សង្គ្រាមជំនាន់ហ្នឹងយើងដឹងហើយហើយអញ្ចឹងគឺថាត្រូវធ្វើទាំងអស់គឺរៀនដំបូងយើងធ្វើរៀនធ្វើ MC ទៅក្រោយមកយើងរៀនធ្វើព័ត៌មានហើយក្រោយមកយើងក៏យកព័ត៌មានជាបន្តបន្ទាប់គឺរៀនសូត្រនៅ VOA ហ្នឹងតែម្ដងបាទបាទចាននិយាយពីមុខនីតិរបស់លោកនៅ VOA តើលោករិស័យក្នុងចំណោមកិច្ចការទាំងអស់តើកិច្ចការណាដែលលោកមានមោទនភាពជាងគេនៅពេលដែលធ្វើការនៅទីនេះបាទខ្ញុំគិតថាកិច្ចការការងារទាំងអស់ហ្នឹងសុទ្ធតែមានមោទនភាពប៉ុន្តែអ្វីដែលខ្ញុំចូលចិត្តគឺការធ្វើជា MC ព្រោះអីយើង MC ហ្នឹងគឺមានតួនាទីសំខាន់ណា MC ហ្នឹងគឺយើងជាពិធីករយើងតាក់ទងយើងនិយាយផ្ទាល់ជាមួយនឹងតាក់ទាញឲ្យប្រិយមិត្តយើងអ្នកស្ដាប់យើងហ្នឹងគឺដូច្នេះយើងត្រូវដូចថាខ្ញុំមានមោទនភាពចំពោះនឹងខ្លាំងណាស់ព្រោះខ្ញុំបាននិយាយផ្ទាល់ជាមួយពេលយើងបើកកម្មវិធីយើងមកយើងជំរាបសួរប្រិយមិត្តណាគឺថាយើងនិយាយជាមួយប្រិយមិត្តទូទាំងប្រទេសកម្ពុជាហើយឥឡូវសម័យអ៊ីនធឺណិតហ្នឹងគឺទូទាំងពិភពលោកតែម្ដងបាទក្នុងរយៈពេល31ឆ្នាំដែលលោកប៉ូលីសីបំពេញការងារនៅ VOA ក្នុងខេមរៈភាសាហ្នឹងតើលោកមានឃើញការផ្លាស់ប្ដូរយ៉ាងម៉េចដែរនៅក្នុងវិស័យសារព័ត៌មានហ្នឹងបាទអូពិតប្រាកដទៅរឿងវិស័យសារព័ត៌មានហ្នឹងផ្លាស់ប្ដូរមែនទែនជាពិសេសប្រហែលឆ្នាំចុងក្រោយនេះគឺយើងដឹងហើយលឿនមែនទែនពេលចូលដំបូងមកយើងអត់ទាន់មានកុំព្យូទ័រអីម្នាក់មួយ laptop អីចឹងទេយើងមានកុំព្យូទ័រដែរប៉ុន្តែដល់ពេលយើងអត្ថបទដែលភាសាអង់គ្លេសខាង VOA ភាសាអង់គ្លេសចេញមកហ្នឹងគឺមិនមែនតាមកុំព្យូទ័រគេមានម៉ាស៊ីន printer មួយម៉ាស៊ីនផ្ដិតមួយគឺម៉ាស៊ីនហ្នឹងផ្ដិតមកវាលាន់សំឡេងត្រែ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 ទៅឃើញព័ត៌មានចេញមកយើងទៅហែកយកក្រដាស់ហ្នឹងមាន2 copy មាន2ជាន់មានអាយើងយកមក copy មកបណ្ណាធិការគាត់ឲ្យយើងមក copy មកគាត់បកប្រែឲ្យយើងបកប្រែហើយយើងពេលជំនាន់ហ្នឹងចាប់ផ្ដើមមានអក្សរខ្មែរនៅកុំព្យូទ័រហើយដូចជា Kite Brother ជំនាន់ហ្នឹងជំនាន់មុនហ្នឹងហើយក្រោយមកយើងចេះតែបច្ចេកវិទ្យាចេះតែវិវត្តហើយរហូតដល់ឥឡូវហ្នឹងគឺអ្វីៗសុទ្ធតែអ៊ីនធឺណិតទាំងអស់ហើយវិវត្តច្រើនណាស់ឥឡូវចូលដល់ថ្មីថ្មីនេះយើងដឹងហើយចុងក្រោយបំផុតចូលដល់ AI ទៀតដល់ដំណាក់ហ្នឹងដូចនេះវិវត្តហើយមិនដឹងជាទៅមុខមានរឿងអីទៀតគឺវិវត្តជានិច្ចតែម្ដងដូចជាវិស័យផ្សេងៗដែរបាទចាតាមពិតឥឡូវយើងងាកមកប្រធានបទរឿងចូលនិវត្តរបស់លោករិស័យវិញម្ដងចា31ឆ្នាំគឺរយៈពេលហ្នឹងគឺយូរមែនតើគឺសឹងតែកាលៈជីវិតទៅហើយចាហើយ VOA ហ្នឹងมันមានកំណត់អាយុចូលនិវត្តន៍អ្វីទេនេះខ្ញុំចង់នឹងថាហេតុអ្វីបានជាលោកពុរិស័យសម្រាប់ចិត្តចូលនិវត្តន៍នៅក្នុងពេលឥឡូវនេះបាទដោយលក្ខណៈនិយាយមិញហ្នឹងគឺថាអាយុ31ឆ្នាំនេះគឺយូរណាស់សឹងតែអ្នកសម្រាប់អ្នកខ្លះកាលៈជីវិតទៅហើយអញ្ចឹងបានជាខ្ញុំសម្រាប់ថានៅពេលនេះទោះបីជាមានមិនមានការកំណត់ថាត្រូវអាយុប្រហែលចូលនិវត្តន៍ក៏ដោយក៏ខ្ញុំគិតថា31ឆ្នាំហ្នឹងហើយគ្រប់គ្រាន់ហើយខ្ញុំចង់ចូលនិវត្តន៍ដើម្បីទៅកំសាន្តទៅដូចថាយើងនៅមានជីវិតយើងតទៅទៀតយើងបំពេញតួនាទីអស់ហើយយើងមានកូនមានចៅយើងចិញ្ចឹមកូនអីធំអស់កូនគេមានការធ្វើអស់ហើយយើងក៏ផុតរយៈអស់ហើយមកហើយជាពេលដែលស័ក្តិសមហើយព្រោះតន់សុខភាពនៅល្អខ្ញុំចង់ដើរលេងកុំឲ្យពេលចេញពីធ្វើការទៅឈឺចង្កេះឈឺខ្នងឬក៏មានជំងឺអីដើរលេងឡើងកើតវាជីវិតយើងអត់ន័យហើយបាទនិយាយអំពីរឿងចូលនិវត្តន៍បាទតើប្រាក់
ឧបត្ថម្ភឬក៏ប្រាក់ចូលនិវត្តន៍ប្រាក់ឬខ្មៃហើយប្រាក់ឬត្រេតហ្នឹងលោកគិតថារយៈពេលដែលលោកធ្វើការហ្នឹងពេលដែលចូលនិវត្តន៍ហ្នឹងប្រាក់ឬត្រេតដែលលោកទទួលបានពីរដ្ឋាភិបាលសហរដ្ឋអាមេរិកហ្នឹងថាតើលោកអាចចាយវាគ្រប់គ្រាន់ទេអាចលោកជម្រាបឲ្យបងប្អូនយើងអ្នកដាក់ស្ដាប់បានដឹងបញ្ហាហ្នឹងបាទបាទហ្នឹងជាចំក្រោយនៃជីវិតរបស់លោកបាទបាទបាទប្រកាសឲ្យដល់ពេលយើងកាលណាយើងចូលនិវត្តន៍គឺយើងឡើងមានប្រាក់ខែធម្មតាទៀតហើយអញ្ចឹងប្រាក់ចំណូលគឺមានធ្លាក់ចុះសឹងតែពាក់កណ្ដាលទៅហើយនិយាយទៅក៏ប៉ុន្តែអ្វីដែលសំខាន់គឺសម្រាប់ខ្ញុំនិងប្រពន្ធខ្ញុំពីរនាក់យើងគិតទៅយើងអាចមុននឹងខ្ញុំសម្រាប់ចូលនិវត្តន៍យើងគិតគូរពីរឿងថាលុយកាក់នឹងយើងចាយគ្រប់គ្រាន់អត់មើលទៅឃើញថាគ្រប់គ្រាន់ហើយយើងអាចរស់បានយើងមិនមានលុយច្រើនដូចមុនទេយើងបន្ថយប៉ុន្តែក៏យើងលែងមានសេចក្តីត្រូវការច្រើនដូចមុនហើយពួកមុនចាំកូនផងអីផងកូនទៅរៀនអីផងឥឡូវវាអស់ហើយទរៈអស់នឹងអញ្ចឹងហើយដោយសារកម្មវិធីចូលនិវត្តន៍របស់សហរដ្ឋអាមេរិកនឹងមានកម្មវិធីល្អមែនទែនជាពិសេសសម្រាប់បុគ្គលិករដ្ឋាភិបាលសហព័ន្ធនឹងវាដូចជាចក្រានដូចជាចក្រានយើងដាំបាយនៅស្រុកខ្មែរអញ្ចឹងមានចក្រានអស់មាន3វាមាន3មុំមួយប្រាក់យើងធ្វើបាន30ឆ្នាំហ្នឹងប្រាក់គេហៅ pension ហ្នឹងគឺមួយផ្នែកហើយមួយផ្នែកទៀតប្រាក់ដែលគេហៅថា social security នៅពេលយើងអាយុ62ឆ្នាំឡើងទៅយើងអាចទទួលបានហើយមួយទៀតទី3នោះគឺមុំទី3នោះគឺគេហៅថា thrift saving plan ឬក៏នៅក្នុងក្រុមហ៊ុនឯកជនគេហៅ 401k ពេលយើងចាប់ដើមធ្វើការហ្នឹងយើងអាចដាក់បរិច្ចាគប្រាក់មួយចំនួនដើម្បីចូលនៅក្នុងការវិនិយោគហ្នឹងដែលបានទទួលចំណេញរហូតហើយដល់ពេលបាន30ឆ្នាំទៅវា3មុំហ្នឹងផ្សំគ្នាទៅគឺឡើងប្រាក់ខែដល់ពេលហ្នឹងគឺសឹងតែថាវាតិចជាងធ្វើការសប្ងៃតិចក៏ប៉ុន្តែអាចរស់នៅយ៉ាងបានយ៉ាងទូធាដោយសារប្រព័ន្ធរបស់សហរដ្ឋអាមេរិកហ្នឹងបាទចុះចំណាយខាងវិស័យសុខាភិបាលសុខភាពអីតើរដ្ឋាភិបាលលោករដ្ឋាភិបាលមានការផ្ដល់អីយ៉ាងម៉េចដែរបាទអាចជម្រាបឲ្យបាទបងប្អូនអ្នកស្ដាប់បានដែរបាទយើងបុគ្គលិករដ្ឋាភិបាលសហព័ន្ធយើងមានកម្មវិធីទៅរក្សាសុខភាពយើងបង់លុយមួយខែប្រចាំខែអញ្ចឹងណាហើយយើងដល់ពេលយើងចូលនិវត្តន៍ទៅយើងនៅបង់ប្រាក់ប្រចាំខែហ្នឹងបន្តទៅទៀតដើម្បីរក្សាទុកដើម្បីយើងមានកម្មវិធីរ៉ាប់រងសុខភាពពិនិត្យមើលសុខភាពទៅពេទ្យទៅអីហ្នឹងរហូតអស់មួយជីវិតមិនត្រឹមតែប៉ុណ្្នឹងទេយើងអាចបង់ការធានារ៉ាប់រងយើងអាចបង់ថែមប្រាក់ប្រហែលជា100ដុល្លារអញ្ចឹងមួយខែដើម្បីក្នុងករណីបើសិនជាយើងស្លាប់ទៅដូចខ្ញុំស្លាប់ទៅអញ្ចឹងប្រពន្ធខ្ញុំនៅអាចមានការធានារ៉ាប់រងសុខភាពនៅអាចទៅមើលពេទ្យមើលអីដូចសប្ដាហ៍ថ្ងៃហ្នឹងរហូតអស់មួយជីវិតរបស់គាត់ដែរបាទចាចំណេះដឹងអស់នេះតើលោករិស័យដឹងត្រូវរៀនសូត្រដោយខ្លួនឯងឬក៏គេមានអ្នកប្រឹក្សាយោបល់ឬក៏ថ្នាក់ឯដែលយើងអាចចូលរៀនបានមានគេមានជាបន្តបន្ទាប់នៅ VOA ក៏ដូចជានៅកន្លែងផ្សេងទៀតនៅរដ្ឋាភិបាលសហព័ន្ធដែរគឺមានការបង្រៀនការប្រាប់ឲ្យបុគ្គលិកដឹងដែរហើយជាពិសេសគេច្រើនតែផ្ដោតទៅលើដល់ពេលថាអ្នកណាដែលថានៅសល់5ឆ្នាំទៀតចង់ចូលនិវត្តន៍ហ្នឹងគេចាប់ផ្ដើមលើកទឹកចិត្តឲ្យយើងចូលរួមឲ្យដើម្បីឲ្យស្ដាប់ដឹងក៏ប៉ុន្តែបើយើងដឹងពីដំបូងកាន់តែឆាប់កាន់តែល្អជាពិសេសពីរឿងសំលុយកាក់ហ្នឹងដើម្បីកុំឲ្យខកកុំឲ្យដល់ពេលចូលនិវត្តន៍ទៅថាអូខ្ញុំអត់ដឹងសោះអត់បានសំពីដំបូងមកកុំអីខ្ញុំចូលនិវត្តន៍ហើយខ្ញុំធូរធារហើយអញ្ចឹងគឺតាំងពីដំបូងមកសំខាន់ណាស់អញ្ចឹងលោករិស័យគឺថាចាប់ផ្ដើមសំតាំងពីពេលលោកចូលធ្វើការមកតែម្ដងបាទប្រាក់ខែទី1ប្រាក់ខែគេហៅថា paycheck នឹងដំបូងផុតនឹងគឺ31ឆ្នាំមុនហ្នឹងខ្ញុំចាប់ផ្ដើមពីដំបូងមកគឺគេខ្ញុំដាក់លុយមួយចំនួនជាប្រមាណ
15% ហ្នឹងចូលទៅក្នុងសម្រាប់ចូលនិវត្តន៍ហ្នឹងតាំងពីដំបូងមកទោះបីជាជួបប្រទះនឹងការលំបាកមិនក៏ដោយក៏អត់ប៉ះដែរគឺអត់បថយទេលុយហ្នឹងទុកនៅនឹងរហូតដាក់រហូតគឺដើម្បីព្រោះវាដល់ពេលច្រើនឆ្នាំទៅវាកើនឡើងច្រើនចាចាអរគុណលោករិស្សីដែលបានរៀបបញ្យលអំពីរបៀបដែលសន្សំដើម្បីត្រៀមលក្ខណៈចូលនិវត្តន៍ពួកអីរឿងនេះសំខាន់ណាស់មនុស្សគ្រប់រូបគឺថាពេលចង់ចូលនិវត្តន៍ប៉ុន្តែអ្នកខ្លះខ្លាចដោយសារតែមានការព្រួយបារម្ភអំពីបញ្ហាហិរញ្ញវត្ថុចាឥឡូវងាកមកខាងចូលនិវត្តន៍នេះវិញម្នាក់ៗតែងតែនិយាយថាចង់ធ្វើនេះចង់ធ្វើនោះប៉ុន្តែអត់មានពេលទាំងនឹងខ្ញុំអីគឺថាចាំរថយន្តចាំធ្វើនេះធ្វើនោះចុះឥឡូវលោករិស្សីចិត្តមានពេលគេហៅ all the time in the world ហ្នឹងគឺមានពេលគ្រប់គ្រាន់តើលោករិស្សីមានកម្រងធ្វើអីខ្លះពេលលោកចូលនិវត្តន៍នៅខែក្រោយហ្នឹងបាទដំបូងខ្ញុំចង់សម្រាប់អត់ចង់ធ្វើអីទាំងអស់គឺចង់ភ្ញាក់មកប្រហែលគេងមកប្រហែលភ្ញាក់មកប្រហែលស្រេចចិត្តទៅហើយបន្ទាប់មកខ្ញុំចង់ធ្វើដំណើរទៅលេងបងប្អូននៅអូស្ត្រាលីនៅ New Zealand ដែលអត់បានជួបពួកគាត់អស់40ទៅសុកខ្មែរលោករិស្សីសុកខ្មែរធ្លាប់ទៅអាសាទៅដែរសុកខ្មែរទៅទៅឆ្នាំ2000ចុងឆ្នាំ2022តែទៅម្ដងហើយទៅ New Zealand ទៅ Australia លេងពី3សប្ដាហ៍អញ្ចឹងត្រឡប់មកវិញហើយដល់ពេលចុងឆ្នាំប្រហែលជាចង់ទៅ Malaysia ទៅ Singapore ទៅ Thai អីលេងហើយប្រហែលជាអាចឈានចូលស្រុកខ្មែរផងក៏មិនដឹងហើយបន្ទាប់ពីនឹងមកចាំគិតទៀតប៉ុន្តែសម្រាប់រយៈពេលប្រហែលខែនេះគឺអត់ចង់គិតអីទាំងអស់គិតចង់ពីសម្រាប់ឲ្យដើរលេងចាអញ្ចឹងសម្រាប់ឲ្យដើរលេងគឺជាក្តីស្រមៃរបស់គ្រប់គ្នាតែម្ដងចាសម្រាប់នាងខ្ញុំចានិយាយលេងចាខ្ញុំចង់សួរបូចលោកប៉ូលីសីតើលោកមានការផ្ដាំផ្ញើដល់ប្រិយមិត្តយើងជាពិសេសយុវជនជំនាន់ក្រោយដែលធ្វើការនៅក្នុងវិស័យសារព័ត៌មានណាធ្វើម៉េចបានជោគជ័យទីលោកបាទវិស័យសារព័ត៌មានបើសិនជានិយាយពីនៅប្រទេសកម្ពុជាវិញខ្ញុំជឿថាมันមានផ្ដល់ប្រាក់ខែឲ្យយើងបានច្រើនដូចវិស័យព័ត៌មាននៅអាមេរិកទេជាពិសេសសម្រាប់យើង VOA ហ្នឹងយើងគិតថាសំណាងឲ្យដែលយើងបានទទួលប្រាក់ខែច្រើនវិស័យនេះបើនិយាយពីរឿងប្រាក់ខែមិនសូវជាច្រើនប៉ុន្តែបើយើងចូលចិត្តមានជំនឿមានចំណូលចិត្តខាងហ្នឹងគឺជាវិស័យមួយសំខាន់ហើយព្រោះអីយើងជាផ្នែកជាមុខមាត់ជាផ្នែករបស់រដ្ឋាភិបាលយើងជួយឃើញផ្សព្វផ្សាយដូចនៅអាមេរិកក៏ដោយនៅប្រទេសណាក៏ដោយសេរីភាពសារព័ត៌មានសំខាន់ណាអពរដ្ឋាភិបាលមិនអាចដឹងឮទាំងអស់ទេកាលណាអ្នកសារព័ត៌មានផ្សាយរឿងអីធំធំដូចជានៅសហរដ្ឋអាមេរិកឧទាហរណ៍ជាក់ស្ដែងក៏សារព័ត៌មាន New York Times ឬ CNN អីគេជួនកាលគេឃើញបញ្ហាអីធំមួយដែលរដ្ឋាភិបាលអត់ដឹងទេអត់បានដឹងទេដល់គេផ្សាយទៅរដ្ឋាភិបាលចាត់វិធានការភ្លាមអញ្ចឹងគឺជួយដល់វិស័យសារព័ត៌មានសំខាន់ដើម្បីជួយដល់រដ្ឋាភិបាលក្នុងការធ្វើកំណែទម្រង់និងការធ្វើគោលនយោបាយដើម្បីជួយកែលម្អដើម្បីជួយដល់ប្រជាពលរដ្ឋដែលខ្លួនគ្រប់គ្រងនឹងអញ្ចឹងសំខាន់ណាស់បើមានចំនួនខាងហ្នឹងសូមលើកទឹកចិត្តតស៊ូទៅព្រោះអីវាវិស័យមួយដែលសំខាន់បើយើងនិយាយពីថាចង់ធ្វើអ្នកមានស្ដុកស្ដំវាមិនអាចទេក៏ប៉ុន្តែអ្វីដែលធ្វើយើងសប្បាយចិត្តគឺយើងធ្វើតាមចំនួនចិត្តយើងបាទចា៎នេះខ្ញុំសូមអរគុណលោករិស្សីចំពោះកិច្ចប្រឹងប្រែងទាំងកម្លាំងកាយកម្លាំងចិត្តតែលោកបានលះបង់ធ្វើការឲ្យបម្រើការដល់សាធារណជនហើយទាំងនាងខ្ញុំនិងប្រិមិត្តខ្ញុំជឿថាយើងនឹកសម្លេងរបស់លោករិស្សីដែលធ្លាប់តែបើកស្ដាប់វិទ្យុឬក៏ទូរទស្សន៍អីឬសម្លេងលោករិស្សីអររយៈពេល31ឆ្នាំតាំងនាងខ្ញុំនៅតូចរហូតដល់បានមកធ្វើការជាមួយលោករិស្សីផ្ទាល់តែម្ដងចា៎យ៉ាងឆ្លៀតពេលនេះខ្ញុំក៏សូមអរគុណប្រិមិត្ត VOA ទាំងអស់គ្នាដែលតាមដានស្ដាប់កម្មវិធីរបស់ VOA ជាបន្តបន្ទាប់ជាពិសេសនៅពេលដែលខ្ញុំធ្វើដំណើរទៅប្រទេសកម្ពុជាគាត់ជួបនឹងក៏គាត់ជំរាបសួរខ្ញុំក៏រាប់អានខ្ញុំអញ្ចឹងខ្ញុំមានមោទនភាពយ៉ាងខ្លាំងហើយអ្វីមួយដែលខ្ញុំចង់ជំរាបពេលនេះផងដែរថាអ្វីដែលខ្ញុំមានមោទនភាពនោះគឺមានអ្នកស្ដាប់ម្នាក់គាត់បានសរសេរនៅតាម comment នៅក្នុង Facebook VOA នឹងគាត់ថាគ
ាត់ចូលចិត្តសំលេងខ្ញុំហើយក៏គាត់ថែមទាំងដាក់ឈ្មោះកូនគាត់ដាក់ឈ្មោះរាសីតាមខ្ញុំខ្ញុំមានមោទនភាពមែនតើខ្ញុំភ្លេចឈ្មោះលោកហើយប៉ុន្តែសូមអរគុណបាទអរគុណប្រិយមិត្តទាំងអស់បាទហើយយើងនឹងជួបគ្នាថ្ងៃបើខ្ញុំមានទៅសប្ដាហ៍ថ្ងៃក្រោយជួបយើងអាចចំណេះសំណាងគ្នាបាទអរគុណច្រើនបាទខ្ញុំក៏សូមអរគុណលោករាសីដែរតាពិតពេលដែលខ្ញុំចូលធ្វើការដំបូងគឺលោករាសីគឺជាអ្នកដែលវឹកហាត់ខ្ញុំសឹងតែគ្រប់មុខតែម្ដងចាគឺខ្ញុំរៀនសូត្របានច្រើនខ្លាំងបំផុតពីលោករាសីនឹងតែម្ដងចាបាទខ្ញុំក៏សូមអរគុណលោកពុយរាសីដែរហើយខ្ញុំចាំថាឆ្នាំប្រហែល91ពេលហ្នឹងលោកពុយរាសីទើបរៀនចប់នៅសាកលវិទ្យាល័យ Cornell ហើយគាត់ទៅធ្វើកម្មសិក្សានៅទូស្លែងអញ្ចឹងហ្នឹងបាទសារមន្ទីរទូស្លែងហើយបានដើរទៅញ៉ាំកាទៀវនៅហុងកុនអង្គរជាមួយគ្នាកាលមានហុងកុនអង្គរដល់ពេលដែលខ្ញុំមកធ្វើការ VA ភ្ញាក់ព្រឹកដល់ពេលហើយនិយាយរឿងហ្នឹងទៅបានរាសីថាគាត់ហ្នឹងបាទដល់ពេលឥឡូវជាងបែកគ្នាសូមអរគុណលោកពុយរាសីដែលជួយចែកម្លេះនៅបាត់ពិសោធន៍អីក៏បែកញ៉ាំបាទអរគុណបាទតែនៅពេលនេះដែរនាងខ្ញុំសូមអរគុណប្រិមិត្តដែលបានស្ដាប់បទសម្ភាសអំពីការចូលនិវត្តន៍របស់លោកពុយរាសីតាំងពីដើមដល់ចប់ហើយនៅពេលនេះនាងខ្ញុំសូមអរគុណនិងសូមជម្រាបលាបាទសូមជម្រាបលាអរលោកអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅយប់នេះពីម៉ោង 8:30 នាទីដល់ម៉ោង 9:00 សូមអរលោកអ្នករងចាំស្ដាប់ព័ត៌មានថ្មីថ្មីពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅនេះខ្ញុំបាទសូមជូនព័ត៌មានអន្តរជាតិបន្តយោធាអ៊ុយក្រែនបាននិយាយកាលពីថ្ងៃពុធថារុស្ស៊ីបានវាយប្រហាររយៈពេលមួយយប់ដោយប្រើដ្រូន74គ្រឿងនិងកំជួយមីស៊ីលនាំផ្លូវ3គ្រាប់ដោយប្រព័ន្ធការពារដែនអាកាសរបស់អ៊ុយក្រែនបានបាញ់ទម្លាក់ដ្រូនទាំងនោះ60គ្រឿងក្នុងចំណោម74គ្រឿងនោះយោធាបានបញ្ជាក់ថាការបាញ់ស្ទាក់នេះបានកើតមានឡើងនៅពីលើតំបន់ឆើកាស៊ីពួកមន្ត្រីនៅក្នុងទីក្រុងគៀវបាននិយាយថារដ្ឋាភិបាលគៀវរបស់អ៊ុយក្រែនបានប្រឈមនឹងការវាយប្រហារដោយដ្រូនលើកទី3ក្នុងរយៈពេល4ថ្ងៃលោកសិទ្ធីផបកោប្រធានរដ្ឋបាលយោធារបស់ទីក្រុងនោះបានបញ្ជាក់នៅលើ Telegram ថាការប្រកាសអាសន្នដែនអាកាសមានរយៈពេល76ម៉ោងហើយថាមិនមានដ្រូនណាមួយបានវាយប្រហារចំទីដៅនោះទេលោកបានរាយការណ៍ថាកំទេចបាក់បែកមកពីដ្រូនដែលបានបាញ់ទម្លាក់នោះបានចំអាគារអ្នកស្រុកនោះនៅក្នុងសង្កាត់3នៅក្នុងរដ្ឋធានីគៀវក៏ប៉ុន្តែលោកមិនបានរាយការណ៍ពីការខូចខាតឬមនុស្សស្លាប់នឹងរបួសនោះឡើយខ្យល់ព្យុះទីហ្វុងសានសានដែលស្ថិតនៅក្នុងចំណោមព្យុះទីហ្វុងដ៏ខ្លាំងក្លាបំផុតដែលបាក់បោកនៅប្រទេសជប៉ុនប៉ុន្មានទសវត្សរ៍នេះបានបង្កឲ្យមានភ្លៀងធ្លាក់ជោកជាំនៅទូទាំងតំបន់ភាគខាងត្បូងកាលពីថ្ងៃពុធដែលមនុស្សយ៉ាងហោចណាស់3នាក់ត្រូវបានវាយការថាបានស្លាប់មនុស្សម្នាក់បានបាត់ខ្លួននឹងការព្រមានពីគ្រោះទឹកជំនន់និងការបាក់ដីដែលអាចបង្កឲ្យមានគ្រោះថ្នាក់ដល់អាយុជីវិតទីភ្នាក់ងារអូតូនីយមជប៉ុនបានរាយការណ៍ថាព្យុះនេះបានបាក់បោកក្នុងកម្រិតអតិបរមាក្នុងល្បឿន252គីឡូម៉ែត្រក្នុងមួយម៉ោងនៅពេលដែលព្យុះនេះបាក់មកដល់ត្រឹមថ្ងៃពុធនៅក្នុងទីក្រុងសាត់ស៊ូម៉ាសិនដៃក្នុងតំបន់កាហ្គូស៊ីម៉ានៅលើកោះ
គីស៊ុភៀននិរដីល្បឿនខ្យល់បានធ្លាក់ចុះមកប្រមាណ182គីឡូម៉ែត្រក្នុងមួយម៉ោងខណៈព្យុះនេះបានបក់បោកចូលដល់ដីគោកមនុស្សជាង200,000គ្រួសារក្នុងសង្កាត់ចំនួន7មិនមានអគ្គិសនីប្រើប្រាស់នៅពេលថ្ងៃនេះបើយោងតាមក្រុមហ៊ុន Kisu Electric Power Company ក្រុមហ៊ុននេះបានថ្លែងថាមិនមានផលប៉ះពាល់នៅឯរោងចក្រធម្មពលនុយក្លេអ៊ែរ Sendai របស់ខ្លួននៅក្នុងទីក្រុង Satmusa Sendai នោះទេក្រុមមន្ត្រីនៅក្នុងទីក្រុង Gamma Gori នៃតំបន់ Aichi បានរាយការណ៍ថាមនុស្ស3នាក់បានស្លាប់ហើយ2នាក់ផ្សេងទៀតបានរងរបួសនៅពេលមានគ្រោះបាក់ដីមួយដែលបង្កឡើងដោយភ្លៀងធ្លាក់ខ្យល់បក់បោកនៅលើផ្ទះរបស់ពួកគេកម្មវិធីផ្សាយរបស់ VOA នៅព្រឹកនេះចាប់តែត្រឹមនេះសូមអរលោកអ្នករងចាំស្ដាប់កម្មវិធីផ្សាយរបស់យើងខ្ញុំទៀតនៅរាត្រីនេះពីម៉ោង 8:30 នាទីដល់ម៉ោង 9:00 តាមរលកវិទ្យុ 25 ម៉ែត្រត្រូវនឹងកម្រិត 11695 និង 1575 kHz ឬតាមអ៊ីនធឺណិត khmer.voanews.com ឬតាម YouTube ឬមួយក៏តាម Facebook សូមអរលោកអ្នកបានប្រកបដោយសេចក្តីសុខគ្រប់ប្រការសូមអរគុណThis program has come to you from the Voice of America, Washington.